ទី3បាទជាសួស្ដីបងប្អូនជាកសិករជាទីគោរពជាទីស្រឡាញ់របស់អានទាំងអស់គ្នាបាទនេះគឺជាការកាត់តែងមែកចន្ទទីមុនយើងដាក់ជីបំផនបាទដាក់ជីនៅវគ្គដំបូងមានន័យថាកាត់ជាងកាត់តាមហ្នឹងវគ្គចាប់ពីខែ5បាទមានដើមខែ5យើងអាចដាក់ជីបានហើយបើពុកម៉ែបងប្អូនអាចដាក់ជីបាននៅម្ដងទៀតគឺនៅតកដាខែ10បាទនេះគឺយើងធ្វើការតាក់តែងម៉េចមុននឹងធ្វើការដាក់ជីគល់តែម្ដងដួលទៀតលែងលើកកើតបាទនេះគឺជាសកម្មភាពនៃការតាក់តែងម៉េចចន្ទទីហើយដាក់ជីបាទបំពន់សម្រាប់ត្រីមយកផ្លែនៅវគ្គក្រោយបាទនេះនៅក្រោយហើយនេះនៅពេលដែលយើងតាក់តែងមែកបានល្អហើយពុកម៉ែបងប្អូនសង្កេតឃើញថាខ្យល់ចេញចូលដើមវាបានល្អហើយនឹងពន្លឺថ្ងៃជះចូលបានល្អបាទនេះគឺតាក់តែងហើយជាមើលពីរបៀបយើងដាក់ជីបាទដាក់ជីទាំងអស់គ្នាហើយយើងដាក់បែបណាបាទអូខេអឺយើងទៅអរនេះគឺកាអូខ្ញុំមកហើយដាក់ហួយគេខំដាក់ទៅទីជុំលោយ៉ាងម៉េចហើយបាទយករូបវិញទៅលុបលុបនោះលុបមកបានអ្នកនេះវិញយើងបាននេះໃສយកតាមនេះមើលតែគាត់កាត់តយនឹងឲ្យត្រូវវល់មកគីឡូបងដល់នេះទៅកាត់តែតែណាជួ